ជំរាបសួរបងប្អូននេះគឺជាហាងឆេងមីនៅថ្ងៃទី30ខែមីនាឆ្នាំ2026ពី Gold Exchange Daily ឬហាងឆេងមីប្រចាំថ្ងៃថ្ងៃយើងជជែកគ្នាអំពីរឿងដែលកំពុងតែក្តៅគប់ទីគឺតេតិនជាមួយនឹងរដ្ឋាភិបាលមួយចំនួនដែលគាត់បានប្រកាសឲ្យពលរដ្ឋរបស់ខ្លួនមានទុនរង3ទៅ6ខែហើយរដ្ឋាភិបាលមួយចំនួននេះក៏ប្រកាសអាសន្នតេតិនជាមួយនឹងវិស័យធម្មពលបន្ទាប់ពីយើងឆ្លងកាត់សង្គ្រាមរយៈពេល20ថ្ងៃមានបទវិភាគច្រើនគឺនិយាយអំពីវិបត្តិតេតិនជាមួយនឹងវិបត្តិសេដ្ឋកិច្ចរបស់ពិភពលោកអាចនឹងកើតនៅក្នុងសប្តាហ៍ក្រោយហើយក៏មានបទវិភាគជាច្រើនដែរបង្ហាញអំពីតួលេខរបស់ប្រទេសមួយចំនួនកំពុងតែដាច់ប្រាក់ដុល្លារពេលថាដាច់ប្រាក់ដុល្លារគឺមិនមានប្រាក់ដុល្លារបំរុងនៅក្នុងធនាគារកណ្ដាលរបស់ខ្លួនឬបំរុងនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់ខ្លួនតែប្រើប្រាស់ប្រាក់ដុល្លារមួយចំនួនអស់ធ្វើឲ្យអំណាចនៃការទិញនៅវិស័យធម្មពលកំពុងតែជួបផ្ទះមុនទៅដល់រឿងរ៉ាវទាំងអស់នេះខ្ញុំចង់ឲ្យបងប្អូនមើលរូបភាពមួយតែទៅជាមួយនឹងការ survey របស់ខ្ញុំកាលពីប្រហែលថ្ងៃមុនយើងទទួលការចូលរួមចំនួនរហូតដល់ទៅ841សម្លេងពីអ្នកដែលគាត់ផ្ដល់ទិន្នន័យមកវិញមែនទេទៅធម្មតាការធ្វើការ survey ខ្នាតមធ្យមទៅធំមានតែ400នាក់ទៅ1000នាក់ទៅគេចាត់ទុកថាវាជាខ្នាតមធ្យមមួយអាចចាត់ទុកបានថាជាទិន្នន័យដែលអាចយកបានក្នុងបរិបទប្រទេសមួយឬក៏គេផ្ដល់ភាពលំអៀងមួយទៅលើការ survey ហ្នឹងអាចទឹកនឹងចន្លោះ 3% ទៅ 5% ហើយភាពជាហ្នឹងគេអាចទុកចិត្តវាបានប្រហែលជាប្រមាណ 95% តែយ៉ាងណាមិញវាគ្រាន់តែជា statement មួយទេ statement មួយដែលយើងយកមកពីនេះបងប្អូនអាចមើលឃើញតួលេខនឹងបានដែលយើងមានការពាក្យមានសំណួរមួយដែលបង្ហាញអំពីជំរឿន4អំពីសេដ្ឋកិច្ចនៅក្នុងនេះយើងទទួលបានចម្លើយទី3ច្រើនជាងគេគឺ 52% ដែលគេនិយាយពីសេដ្ឋកិច្ចកាន់តែលំបាកមកចំណាត់ថ្នាក់លេខ2គឺ 32% ស្ថិតនៅក្នុងស្ថានភាពដដែលអញ្ចឹងទប់ទល់ចំណាយបានហើយក៏មិនសល់ច្រើនដែរនៅក្នុងនោះគឺមាន 5% ក្នុងនោះមាន 5% ដែលបង្ហាញអំពីអ្នកដែលមានស្ថានភាពប្រសើរបង្ហាញពីកម្រិតសេដ្ឋកិច្ចដែលខុសពី 10% នៅខាងក្រោមដូចនេះយើងអាចរៀនសូត្រពីទិន្នន័យយើងបានច្រើនយើងគិតថា 60% ព្រោះយើងយក 52 បូក 10% ទៅអញ្ចឹង 60% នៅក្នុងពេលបច្ចុប្បន្ននេះបង្ហាញអំពីសេដ្ឋកិច្ចរបស់យើងដែលកំពុងតែមានបញ្ហាអ្វីដែលយើងត្រូវធ្វើចាំបាច់បំផុតគឺការទៅបិទចំណាយបដូរពីការប្រើប្រាស់តាមអារម្មណ៍ចាយវាយតាមអារម្មណ៍មកកែតម្រូវវិញតាមរយៈការប្រើប្រាស់លុយតាមរយៈទីចាំបាច់សន្សំឲ្យបានច្រើនមុនចាយតែពេលនិយាយអញ្ចឹងមានអ្នកដែលគាត់និយាយថាបើម្នាក់នាំគ្នាសំចៃអញ្ចឹងមិនអាជីវកម្មដួលលំការងារក៏ដួលលំសេដ្ឋកិច្ចនឹងមានបញ្ហាមិនមែនមានន័យថាយើងឲ្យម្នាក់ជោគចាយទេយើងឲ្យគាត់សំហើយទៅមានថវិកាម្រងពីព្រោះយើងព្យាយាមការពារធ្លាក់ចូលទៅក្នុងបំណុលថ្មីឬក៏សាងបំណុលថ្មីមានប្រិយមិត្តខ្លះតំណងជាមិនមានការចំពាក់ទេប៉ុន្តែមានប្រិយមិត្តខ្លះគាត់កំពុងតែមានការចំពាក់ការចំពាក់ហ្នឹងបើសិនជាការចាយវាយមិនត្រូវបានសំចៃទេអាហ្នឹងយើងចូលទៅក្នុងបំណុលថ្មីឥឡូវយើងនិយាយពីសេដ្ឋកិច្ចនៅក្នុងពេលបច្ចុប្បន្នវិញសេដ្ឋកិច្ចនៅក្នុងពេលបច្ចុប្បន្នវាវិលទៅនៅក្នុងឆ្នាំ2019គាត់តែវាធ្ងន់ជាងយើងចង់ចាំបានថានៅក្នុងឆ្នាំ2019យើងមានវិបត្តិតទៅជាមួយនឹងបញ្ហាជំងឺរាតត្បាតធ្វើឲ្យសកម្មភាពមួយចំនួនបានកាត់ផ្តាច់ផងនេះវាស្តៀងគ្នាដែរនៅក្នុងពេលបច្ចុប្បន្ននេះយើងក៏មានវិបត្តិដែរតែទៅជាមួយនឹងវិបត្តិធម្មពលការផលិតមួយចំនួនចាប់ផ្ដើមកាត់ផ្តាច់ចឹងការកាត់ផ្តាច់សង្វាក់ផលិតកម្មហេដ្ឋារចនាសម្ព័ន្ធក្នុងការដឹកជញ្ជូនដែលធ្វើឲ្យតម្លៃទំនិញឡើងថ្លៃអញ្ចឹងក្នុងឆ្នាំ2019មានវិបត្តិអតិផរណានៅពេលដែលមានវិបត្តិអតិផរណាយើងមានបញ្ហាមួយទៀតគឺតេតិនជាមួយនឹងក្នុងឆ្នាំ2022នៅពេលដែលអតិផរណាការឡើងខ្ពស់តាមរយៈសង្គ្រាមរបស់រុស្ស៊ីហ្នឹងយើងឃើញតំបន់មួយចំនួនដូចជាអឺរ៉ុបក៏ចំណាយទៅលើវិស័យធម្មពលគុណពីរដែលធ្វើឲ្យអ្នកប្រើប្រាស់ទាំងអស់ហ្នឹងដែលជាទីផ្សារធំអឺរ៉ុបនិងសហរដ្ឋអាមេរិកកាត់បន្ថយការចំណាយយើងក៏បានលើពាក្យមួយថាតម្រូវការសកលធ្លាក់ចុះអញ្ចឹងនៅក្នុងឆ្នាំ2022 2019ធៀបនៅក្នុងឆ្នាំ2026វាគឺជាបញ្ហាថ្មីមួយស្រឡាងហើយធ្ងន់ធ្ងរដូចលើកមុនខណៈដែលបំណុលជាតិនីមួយកំពុងតែកើនឡើងហើយបើយើងនិយាយពីបំណុលរបស់ប្រជាជនណាយើងឃើញថាកើនឡើងខ្លាំងបើយើងមិនចាំបាច់ទៅវិភាគទៅរឿងសហរដ្ឋអាមេរិកឬនៅតំបន់អឺរ៉ុបដែលកំពុងតែបញ្ហាជាប់ទៅលើបញ្ហាបំណុលឯកជនហើយយើងមើលទៅនៅក្នុងស្រុកខ្មែររបស់យើងទៅបំណុលរបស់យើងពលរដ្ឋរបស់យើងគឺ62,000 លានឬក៏នៅក្នុងរង្វង់62ទៅ64,000 លានគិតជាភាគរយគឺ125ឬក៏126%អានោះតាមរបាយការណ៍របស់ World Bank យើងបងប្អូនអាចទៅផ្ទៀងផ្ទាត់ជាមួយនឹងបញ្ហាបំណុលនឹងហើយបងប្អូនថាបានលឺ
ចុះបំណុលហ្នឹងនៅក្នុងអត្រាតទៅជាមួយនឹង NPL អ្នកដែលគាត់សងយើងហ្នឹងក៏ស្ថិតនៅក្នុងកម្រិតខ្ពស់ដែរហ្នឹងគឺជាបញ្ហាណាកាលណាបើសិនជាពលរដ្ឋទាំងអស់ធ្លាក់ចូលទៅក្នុងអន្ទាក់បំណុលយើងនឹងបាត់បង់អំណាចទិញកាលណាបើយើងបាត់បង់អំណាចទិញសេដ្ឋកិច្ចគាំងហើយព្រោះសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាក៏ពឹងផ្អែកទៅលើអំណាចទិញរបស់ប្រជាពលរដ្ឋនៅក្នុងស្រុកដែរការបង្កើតឱកាសការងារក៏ដូចគ្នាដែរគិតមកដល់ថ្ងៃនេះមានរដ្ឋាភិបាលជាច្រើនគាត់បានប្រកាសឲ្យមានការសន្សំចៃទៅលើប្រជាពលរដ្ឋហើយអាចបង្កើនថវិកាបម្រុងយើងរកស៊ីមិនសូវបានហើយគេឲ្យសន្សំចៃហើយដើម្បីឲ្យយើងសល់ថវិកាបម្រុងដែលអាចទប់ទល់រយៈពេល3ទៅ6ខែហើយដូចក៏រដ្ឋាភិបាលទាំងអស់នឹងជំរុញឲ្យធ្វើបែបហ្នឹងពីព្រោះនៅក្នុងពេលបច្ចុប្បន្ននេះវាកើតនៅវិបត្តិធម្មពលធ្ងន់ធ្ងរមួយតែអាចនឹងជះឥទ្ធិពលទៅដល់តម្លៃនៃការផលិតតម្លៃស្បៀងអាហាររួមទាំងការធ្លាក់ចុះនៃវិបត្តិសេដ្ឋកិច្ចជាសកលតាមរយៈតម្រូវការរបស់សកលធ្លាក់ចុះក្នុងនោះរដ្ឋាភិបាលទាំងអង្គក៏លើកទឹកចិត្តឲ្យពលរដ្ឋទាំងអស់របស់ខ្លួននឹងរក្សាសាច់ប្រាក់ងាយស្រួលដែលអាចដកយកមកប្រើប្រាស់ភ្លាមបងប្អូនស្គាល់សាច់ប្រាក់ងាយស្រួលគេហៅថា liquidity ចឹងនៅក្នុងគ្រាដែលមានវិបត្តិផលសម្បត្តិមួយចំនួនដូចជាដីធ្លីអីគឺលក់អត់ចេញអញ្ចឹងអាចជួយបានភ្លាមនៅពេលដែលត្រូវការលុយណាទោះបីជាមានទ្រព្យសម្បត្តិក្តីដូចនេះគោលនយោបាយនៃការរឹតបន្តឹងសាច់ប្រាក់ឬក៏អត្រាការប្រាក់ខ្ពស់ហ្នឹងក៏កើតឡើងដើម្បីកុំឲ្យមានការទិញតូចច្រើននិងការធ្លាក់ចូលនៅមួយបាត់នោះឬក៏ជះឥទ្ធិពលដល់វិស័យអចលនទ្រព្យប៉ុន្តែឥឡូវ liquidity ហ្នឹងការលើកទឹកចិត្តឲ្យមានការលក់ចេញនៅទ្រព្យសម្បត្តិផ្សេងដើម្បីយកសាច់ប្រាក់ចូលមកក្នុងការពារខ្លួននៅក្នុងប្រព័ន្ធរបស់ខ្លួនហ្នឹងណាខ្ញុំលើកឧទាហរណ៍តែមួយកុំឲ្យលើកទៅឧទាហរណ៍ផ្សេងណាព្រោះខ្ញុំនិយាយទៅនឹងកន្លងមកការលុបមាសដូរមកជាសាច់ប្រាក់បំរុងរបស់ខ្លួនមកវិញដើម្បីភាពងាយស្រួលវាមានប្រសម្បត្តិច្រើនទៅទៀតតែយើងកុំនិយាយនាំតែមានផលប៉ះពាល់អញ្ចឹងមានការលើកទឹកចិត្តបែបហ្នឹងហើយក៏មានការលើកទឹកចិត្តក្នុងការកាត់បន្ថយការចំណាយណាមិនមែនតែខ្ញុំអ្នកនិយាយប្រាប់បងប្អូនទេណាមានការបង្កើត clip លើកទឹកចិត្តការបង្ហាញអំពីការកាត់បន្ថយចំណាយនៅក្នុងរដ្ឋាភិបាលរបស់ប្រទេសកម្ពុជាក៏បានបង្កើត clip ថ្មីដែរតែទៅជាមួយនឹងការបង្កើតថវិកាបម្រុងនិងការកាត់បន្ថយការចំណាយទិញរបស់ថ្មីការអនុសាសន៍ទិញរបស់បង់លុះកាត់បន្ថយការប្រើប្រាស់ថាមពលនៅក្នុងផ្ទះទឹកភ្លើងហើយកាត់បន្ថយការទិញរបស់ដែលមិនចាំបាច់នៅក្នុងនោះអ្នកវិភាគសេដ្ឋកិច្ចគេលើកនៅវិបត្តិ3ធំនៅឯកកើតដែលនៅឯកកើតហើយធៀបនឹងកើតទី1គឺវិបត្តិស្បៀងអាហារវិបត្តិស្បៀងអាហារនឹងកើតមានឆាប់តែបងប្អូនអាចនឹងឃើញតែទៅយើងនិយាយពីវិបត្តិស្បៀងអាហារហើយយើងប្រទេសបងប្អូនខ្លះគាត់ពិបាកជឿទី2គឺទាក់ទងជាមួយនឹងវិបត្តិធម្មពលទី3គឺទាក់ទងជាមួយនឹងអតិផរណានៅក្នុងពេលបច្ចុប្បន្ននេះមានប្រទេសមួយចំនួនធំដែលបងប្អូនស្គាល់ថាជាកន្លែងចម្រាញ់ប្រេងផងដែលស្ថិតនៅក្នុងបញ្ហាសេដ្ឋកិច្ចនិងបញ្ហាសង្គមប្រទេសទាំងអស់ហ្នឹងคล้ายទៅជាប្រទេសដែលខ្វះខាតតែទៅជាមួយនឹងការប្រើប្រាស់ប្រេងសាំងរបស់ខ្លួនយើងឃើញគុយបាក៏កំពុងមានបញ្ហាដែររដ្ឋអស្ចារ្យទៀតគឺប្រទេសវីណេហ្សេឡាដែលយើងទៅតែយើងក៏ដឹងថាវីណេហ្សេឡាចម្រាញ់ប្រេងច្រើនពុតនៅជុំវិញពិភពលោកតែបច្ចុប្បន្ននេះរោងចក្រមួយចំនួនក៏កំពុងស្ថិតនៅក្នុងភាពយកខ្សោយស្ថិតនៅក្នុងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចវាធ្វើឲ្យមានផលលំបាកតែទៅជាមួយនឹងការពុះពងប្រេងគឺសាំងនៅក្នុងប្រទេសរបស់ខ្លួនបើសិនយើងមើលគីយើងឃើញឡាយក៏មានបញ្ហាដែរណាថៃក៏មានបញ្ហាវៀតណាមក៏មានបញ្ហាហើយវៀតណាមតើទៅជាមួយនឹងវិស័យធម្មពលគឺមានបញ្ហាតើទៅជាមួយនឹងហ្គាសហើយរត់ទៅទិញហ្គាសពីប្រទេសរុស្ស៊ីនៅក្នុងតំបន់អឺរ៉ុបស្ទើរតែទាំងអស់គឺមានបញ្ហាហ្គាសអានេះគឺជាវិស័យធម្មពលដែលនឹងទាញឲ្យមានការកើនឡើងទៅលើបញ្ហាទេប៉ុណ្ណាហើយមានប្រទេសមួយចំនួនទៀតកំពុងតែជួបបញ្ហាខ្លាំងបំផុតហើយមានបញ្ហាទៅលើវិបត្តិរូបិយប័ត្រណារូបិយប័ត្រដូចជាស្រីលង្កាគឺមានបញ្ហាធ្ងន់ធ្ងរអត់មានរូបិយប័ត្រដុល្លារទេនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចប៉ាគីស្ថានក៏ដូចគ្នាតំបន់អាហ្វ្រិកមួយចំនួនមានដូចគ្នាដែរដូចអេជូពីឬក៏នីសេយ៉ាសិតតែជួបបញ្ហាទៅជាមួយនឹងការខ្វះខាតនៃប្រាក់ដុល្លារនឹងមានប្រទេសច្រើនដទៃទៀតកំពុងតែសម្បត្តិក្នុងការទិញប្រាក់ដុល្លារចូលដែលយើងឃើញតម្លៃប្រាក់ដុល្លារនៅក្នុងពេលបច្ចុប្បន្នមានការកើនឡើងហើយតម្លៃមាសធ្លាក់ចុះគឺពូម្នាក់សម្រាប់ទិញប្រាក់ដុល្លារដើម្បីយកទៅទិញប្រេងសាំងស្តុកប្រេងសាំងស្របពេលដែលវិបត្តិសាំងកំពុងតែកើតឡើងដូចនេះវាមិនមែនតែជាបញ្ហារបស់រាជហើយក៏មិនមែនជាបញ្ហារបស់រដ្ឋតែវាជាបញ្ហារួមដែលរដ្ឋាភិបាលជំរុញហើយអានេះយើងក៏ជាការផ្សព្វផ្សាយដែរប្រទេសកម្ពុជាមិនទាន់មានការប្រកាសចេញពីរដ្ឋាភិបាលទេដែលខ្ញុំប្រកាសចេញទៅឬក៏ខ្ញុំនិយាយចេញទៅបែបលក្ខណៈនេះទេមិនមែនជាលក្ខណៈប្រកាសអសន្នទេគឺជាលក្ខណៈដែលយើងអាចសម្លឹងមើលគេបានណាក្នុងការពារហានិភ័យរបស់យើងអញ្ចឹងសម្រាប់បងប្អូននីមួយព្យាយាមរៀបចំកញ្ចប់ថវិការបស់ខ្លួនឲ្យបានប្រសើរដើម្បីជៀសវាងពីអន្ទាក់បំណុល
អន្តែអំណុលពេលនេះវាមិនកើតឡើងដោយចំណាំងទេវាអាចកើតឡើងរឿងពីរទី1ទោះបីជាអត់ចង់ខ្ចីក៏ត្រូវតែខ្ចីដែរពីព្រោះតែសិនបើគ្រប់គ្រងកញ្ចប់ថវិកាមិនបានល្អទេអស់សាច់ប្រាក់គឺត្រូវតែខ្ចីគេធ្លាក់ចូលនៅក្នុងផ្ទះអំណុលថ្មីទី2គឺចង់ខ្ចីតែម្ដងយកទៅទិញសម្ភារៈដែលមិនចាំបាច់ណាមួយឬក៏ការបង់លុយណាមួយនៅពេលដែលមានការប៉ះពាល់ទៅលើប្រាក់ចំណូលប្រចាំថ្ងៃហ្នឹងវាធ្វើការសុខក្រុមហ៊ុនកាប់បន្ថយចំណាយឬក៏ចំណូលដែលប្រកបរបរបានពីក្រៅហ្នឹងក្រៅពីការបន្ថែមក្រៅពីការធ្វើការប្រចាំជាការងារស្នូលហ្នឹងវាបាត់បង់ទៅយើងនឹងពិបាកក្នុងការរែកពុនហ្នឹងរដ្ឋាភិបាលទាំងអស់ជាមចង់ឲ្យពលរដ្ឋនៅក្នុងពេលបច្ចុប្បន្នទាំងរដ្ឋាភិបាលរបស់ប្រទេសកម្ពុជាហ្នឹងយើងឃើញមានការបញ្ចេញคลิปការអប់រំធ្វើម៉េចឲ្យរួចផុតពីអន្តៈបំណុលរឿងចុងក្រោយដែលរដ្ឋាភិបាលគាត់ភ័យឬក៏គាត់បារម្ភនោះគឺការកាត់បន្ថយរដ្ឋាភិបាលទាំងអស់ចង់កាត់បន្ថយបន្ទុកអន្តរាគមន៍កាត់បន្ថយបន្ទុកអន្តរាគមន៍ប្រសិនបើពលរដ្ឋរបស់ខ្លួនអាចជួយខ្លួនឯងក្នុងរយៈពេលខ្លី3ទៅ6ខែចឹងរដ្ឋាភិបាលអាចយកកញ្ចប់ថវិកាជាតិឬក៏ថវិកាម្រុងឬក៏ថវិកានៅក្នុងពេលអាសន្នប្រើប្រាស់ទៅលើកិច្ចអភិវឌ្ឍផ្សេងដើម្បីទាញយកផលចំណូលឬក៏រក្សាអំណាចទិញជាពិសេសហ្នឹងគឺអំណាចទិញប្រេងឥន្ធនៈតែម្ដងឬក៏អំណាចទិញវិស័យថាមពលវិស័យស្បៀងអាហារឬផលិតផលផ្សេងដែលថាតាមអំណាចសេដ្ឋកិច្ចក្នុងស្រុករបស់ខ្លួនមិនមានភាពបន្ទាន់ធ្វើឲ្យអំណាចនៃអត្រាប្រាក់របស់ខ្លួនធៀបជាមួយនឹងប្រាក់ដុល្លារហ្នឹងវាមិនធ្លាក់ចុះធ្ងន់ធ្ងរទៀតនេះគឺជារឿងមួយស្ដាប់មើលទៅវាមិនធ្ងន់ធ្ងរឬក៏ស្ដាប់មើលទៅសាមញ្ញតែបើសិនជារៀបចំខ្លួនមិនបានប្រសើរទេអាចនឹងជាបញ្ហាធ្ងន់ហើយបញ្ហានេះមិនមែនរយៈពេលខ្លីទេបងប្អូនធ្លាប់ឆ្លងកាត់ឆ្នាំ2022យើងឃើញអង្គការមួយចំនួនធ្លាក់ខ្លួនអ្នកខ្លះចូលទៅក្នុងពន្ធនាគារយើងឃើញអ្នករកស៊ីជោគជ័យមួយចំនួនចាប់ដើមមានវិបត្តិយើងឃើញហាងធំមួយចំនួនចាប់ដើមបិទយើងឃើញទីផ្សារនៃចរន្តតែទៅជាមួយនឹងក្រុមហ៊ុនធំដែលបង្កើតឱកាសការងារណាផ្លាស់ប្ដូរវាសម្បូរដោយអ្នករកស៊ីបែបគ្រួសារនិងឯកជនជាការងារតូចដែលធ្វើឲ្យការគ្រប់គ្រងទីផ្សារការងារនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់យើងក៏មានបញ្ហាដែរការងារយើងសម្បូរតែលក្ខណៈនៃការអភិវឌ្ឍឬក៏លក្ខណៈទៅដល់ស្តង់ដារនៃក្រុមហ៊ុនវាបានកាត់បន្ថយពីព្រោះអ្នកវិនិយោគចូលមកក្នុងប្រទេសកម្ពុជាហ្នឹងក៏កាត់បន្ថយដែរអ្នកវិនិយោគហ្នឹងក៏មាន2រឿងទី1គាត់មកក្នុងប្រទេសកម្ពុជាដើម្បីផលិតទៅនាំចេញបើផលិតនាំចេញគេខ្វះតម្រូវការទីផ្សារទីថវិកាចូលក្នុងស្រុកក៏បាត់បង់ហើយមួយទៀតគឺអ្នកដែលវិនិយោគនៅក្នុងស្រុកដើម្បីគ្រប់គ្រងនៅក្នុងស្រុកបើសិនបើពលរដ្ឋម្នាក់កាត់បន្ថយការចំណាយឲ្យជាប់នៅក្នុងអន្តៈមណ្ឌលថ្មីយើងអាលុយទៅក្នុងស្រុកតាមអ្នកវិនិយោគថ្មីក៏វាមិនមានអ្នករកស៊ីនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចជាពិសេសអ្នកងាយរងគ្រោះនឹងអាចនឹងមានបញ្ហាសេដ្ឋកិច្ចធ្ងន់ធ្ងរយើងនឹងឃើញមានការប្រកាសឲ្យរៀបចំអនុទានសារឡើងវិញម្ដងទៀតចំពោះបញ្ហាបំណុលរបស់ពលរដ្ឋកម្ពុជាដែលមានរហូតដល់ទៅ120% 120% ជាងនៃ GDP ដែលកំពុងតែមាននៅក្នុងពេលបច្ចុប្បន្នសូមអរគុណសូមជម្រាបលាប្រើប្រាស់ថវិការបស់ខ្លួនដោយសន្សំសំចៃកុំមើលងាយស្ថានភាពសេដ្ឋកិច្ចនៅក្នុងនេះយើងមានមនុស្ស 5% ដែលកំពុងរកស៊ីប្រសើរឡើងគឺជាអ្នករកស៊ីបញ្ច្រាស់ចរន្តធម្មតាវាតែងតែមានដែរនៅក្នុងកលៈសៈណាក៏មានដែរអញ្ចឹងសូមកុំមើលងាយបញ្ហារបស់សេដ្ឋកិច្ចពីព្រោះកាលណាបើសិនយើងមើលងាយបញ្ហារបស់សេដ្ឋកិច្ចយើងអាចប៉ះដោយការជំនាន់ COVID អញ្ចឹងមានអ្នកចេញមកនិយាយថាខ្ញុំរកស៊ីនៅក្នុងជំនាន់ COVID កើនឡើងអត់អីតែបន្ទាប់ពីជំនាន់ COVID 2019ចូល2022មានឃើញមានរឿងផ្សេងទៀតអ្នកដែលធ្លាប់និយាយថារកស៊ីអត់អីក៏គាត់ចេញមកដែរនៅក្នុងជំនាន់ឥឡូវហ្នឹងក៏ដូចគ្នាដែរមានអ្នកខ្លះរកស៊ីជំនាន់ COVID បាន22បាន26ក៏បានដែរអ្នកហ្នឹងក៏រក្សាសមត្ថភាពរបស់ខ្លួននិយាយអញ្ចឹងដូចគ្នាដែរហើយមានអ្នកខ្លះក៏រកស៊ីជំនាន់នេះបានរកស៊ីជំនាន់នេះមិនបានវាជាសាមញ្ញប៉ុន្តែយើងមើលទៅលើសេដ្ឋកិច្ចរួមឬក៏ macro សេដ្ឋកិច្ចរួមមានបងប្អូនខ្លះគាត់និយាយថាសេដ្ឋកិច្ចយើងមើលទៅលើតម្រូវការរបស់ពលរដ្ឋកម្ពុជាដុល្លារច្រើនដូរម៉ូតូច្រើនដូរទូរស័ព្ទច្រើនប៉ុន្តែកុំភ្លេចថាលក្ខខណ្ឌនៃចរន្តសេដ្ឋកិច្ចបង់រលួសឬក៏លក្ខខណ្ឌនៃការផ្ដល់ភាពងាយស្រួលទៅដល់អ្នកប្រើប្រាស់នោះនៅក្នុងពេលបច្ចុប្បន្នក៏ច្រើនសម្បូរបែបដែរងាយអត់មានអីខុសទេអ្នករកបានទិញទៅអ្នកខ្លះគាត់មានតម្រូវការក៏គាត់ទិញទៅបដូរមកវិញជាមួយនឹង macro សេដ្ឋកិច្ចប្រទេសណាក៏ដូចគ្នាហើយសេដ្ឋកិច្ចវានឹងវត្តឲ្យឃើញមកវិញនៅពេលដែលបុគ្គលទាំងអស់នេះជួបបញ្ហាឬក៏យើងផ្ទាល់ជួបបញ្ហាមានតែការត្រៀមទុកនៅកញ្ចប់ថវិកាបង្រងឬក៏ការត្រៀមទុកចំពោះរឿងដែលអាចកើតឡើងទៅធ្វើឲ្យយើងអាចមានភាពប្រសើរសូមអរគុណសូមជម្រាបលា